pidi Mientras que te ayudo Hup, hup, hua Andrei, pise Pinchu, pise Chumui, nung, chakrabal, lupo Sot, Andrei, non, sun, top Hit, tom, sam, leng, tom, pi, ruo Rabot, nara, chum, ring, achip, la, bay, la, bay Chum, chum, nung, khiom, bay, sape Chum, chum, nung, khiom, bat, kri, thai, pe Chum, chum, nung, khiom, banana Chum, chum, nung, khiom, bat, tang, da, ni, ni Andrei, pise ពីសេលើកពីអបីដែលលោកអ្នកគិតនៅរៀងរាល់ថ្ងៃចុងសប្តាហ៍តារាចម្រៀងអាជីពល្បីល្បីនឹងរួមគ្នានៅលើឆាកតន្ត្រីពិសេសតជូននៅការកំសាន្តអត់ដែលកំណត់លោកទេសនិកជនគ្រប់មជ្ឈដ្ឋានហើយតន្ត្រីពិសេសក៏នឹងផ្សាយផ្ទាល់ជូនទេសនានៅលើកញ្ចក់ទូរទស្សន៍ហងមេអេឌីធីវីផងដែរជួបគ្នានៅរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង4រសៀលដល់ម៉ោង6ល្ងាចតន្ត្រីពិសេឧបត្ថម្ភធំដោយទឹកផ្លែឈើ Freshy ហេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេត